ចារណាពីប្រវត្តិពួកអនាបាបទីសពួក Quakers ពួក French Church ណាពីដើមក៏គេអត់ធ្វើដែរពួក Congregationalists ក៏អត់ធ្វើដែរពួក Presbyterian ខ្លះក៏អត់ធ្វើដែរហើយពួក Restore Church of God ពួក Seventh Day Adventist ក៏អត់ធ្វើដែរ Seventh Day Adventist គេអត់រំលឹកធ្វើពិធីព្រះអង្គមានប្រជញ្ញៈឡើងវិញទេពីព្រោះវាថ្ងៃអាទិត្យដែលចោតប្រកាសថាថ្ងៃអាទិត្យនឹងជាថ្ងៃរបស់អារិយសាតាំងទទួលម៉ាកអូទបេ666ក្នុងនៃ66ហ្នឹងណាពួកអ្នកសាបាសពួកអ្នកគឺគោរពថ្ងៃជប់សម្រាប់ហ្នឹងគេអត់គោរពថ្ងៃអាទិត្យទេដូច្នេះគេថាថ្ងៃអាទិត្យជាថ្ងៃរបស់អារិយសាតាំងណានេះជាប្រវត្តិមិនមានវីបហាមិនថាអីអ្នកណាទេប៉ុន្តែប្រវត្តិវាអញ្ចឹងមកណាហើយតែគេចោតប្រកាសហ្នឹងគេថាយើងនឹងEaster Age ទាំងពងមាន់ហ្នឹង Easter Age ហ្នឹងជា ancient symbol of new life and rebirth គឺជានិមិត្តរូបពងមាន់ហ្នឹងជានិមិត្តរូបអំពីបុរាណមកអំពីការកើតជាថ្មីហើយពួក Christianity យើង Christian យើងហ្នឹងក៏យកមកជានិមិត្តរូបនៃព្រះគ្រីស្ទព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញណាតាមប្រពៃណីអញ្ចឹងមកទៅហើយពងមាន់ហ្នឹងគេយកមកស្ងោរួចហើយគេលាបពណ៌ក្រហមដើម្បីជា The Blood of Christ ជាព្រះលោហិតតំណាងព្រះលោហិតរបស់ព្រះគ្រីស្ទហើយក៏ជានិមិត្តរូបអំពី Empty Tomb គឺភ្នោនៅទទេប្រពៃណីហ្នឹងគេក៏យកមកលាបពណ៌ហ្នឹង Decorate នៅទៅគេមានដាក់ឆូកូឡាតដាក់អីនៅក្នុងឥឡូវនេះវាមានផ្លាស្ទិកគឺធ្វើទៅគេមិនមែនពងទាពងមាន់មែនទេណាសបកផ្លាស្ទិកគេដាក់ខេនឌីដាក់អីស្កអីនៅក្នុងហ្នឹងទៅចុះរឿង Easter Bunny នេះអាទិសាយនៅវាមិនដែរមែនពងមាន់ហ្នឹងគ្រាន់តែជាការនិមិត្តរូបជាការយកមកប្រើវាមែនពីណាទៅថ្វាយមកគុំពងមាន់ហ្នឹងស្អីអស់លោកអ្នកត្រឹមត្រូវអ្នកខ្លាចខុសនៅវាខ្លាចហួសEaster Bunny ហ្នឹងគឺជា is a popular legendary គឺជារឿងគេឲ្យរង្វាន់ជា gift មកហើយដូចជា Santa Claus ណាវាមិនមែនមាន Santa Claus ឯណាគេគ្រាន់តែធ្វើទៅតាមSaint Patrick ហ្នឹងឲ្យកូនកូនថ្មីមានសុបាយទៅវាមិនមែន Santa Claus ជីអាសត្វអី Reindeer នោះខ្មែរស្អី Reindeer ឆ្លុះតកោមិនតែហោះមិនតែហើមិនតែបន្លាក់ចោះមកតាមអាឈីមនេះអាកន្លែងកំពុងផ្សាយនឹងយកអីមកដាក់អីណាហ្នឹងគឺគ្រាន់តែគេធ្វើលេងឲ្យប្របីនេះហ្នឹងឲ្យក្មេងៗវាសប្បាយទៅហើយអស់លោកអ្នកនិកាយត្រឹមត្រូវទៅក៏ខ្លាចខុសណាស់ក៏ខ្លាចប្រកាន់ក៏កាត់ប្រកាន់ណាស់ខ្លាចខុសណាហើយប្របីទីអស់ទាំងហ្នឹងវាចេញមកពីអូទ្រីចេញមកពីផូឡង់ចូលមកពីស្លាវិកមកពីអាល្លឺម៉ង់លូទ័រអីហ្នឹងប្របីនេះអស់ហ្នឹងណាតាំងពី Christmas តាំងពីអីអស់ទាំងហ្នឹងអូខេឥឡូវប្រវត្តិបានប៉ុណ្្នឹងហើយដល់លំងប៉ុណ្្នឹងហើយហើយយើងចូលទៅដល់ចាំមើលរឿងសំខាន់សំខាន់តទៅទៀតដូចជាយើងបានឃើញច្បាស់ហើយគឺតែពាក្យផាសាហ្នឹងបើថាមិនចង់ហៅ Easter ទេហៅផាសាទៅបន្តរំលងទៅគឺសំដៅទៅយ៉ាងម៉េចណាឥឡូវយើងមើលកិច្ចការយកកាពីមកមើលនៅកាពីកិច្ចការចំពោះ12ខ4កិច្ចការជំពូក12ខ4
កិច្ចការជំពូក12ខ4ការចាប់បានហើយនោះក៏ដាក់គុកប្រាំព្រមទាំងប្រគល់ឲ្យទៅហ៊ាន4សង្កាត់ឲ្យឃុំរក្សាទុកដោយប្រាថ្នានឹងនាំគាត់មកនៅមុខបណ្ដាជនក្រោយថ្ងៃបុណ្យរំលងនេះជាអំពីសាវកពលណាពីបុណ្យរំលងគេនិយាយព្រៀងព្រៀងនេះយើងអាចថាធ្វើពិធីបុណ្យព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញទេគេនៅធ្វើពិធីបុណ្យរំលងពីព្រោះតាមប្រពៃណីទំនៀមទម្លាប់អ៊ីស្រាអែលមកនេះទេគម្ពីរសញ្ញាថ្មីអាចបានចែកប្រាប់អំពីការប្រារព្ធធ្វើពិធីព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញទេហើយប្រពៃណីតាមសាសន៍អ៊ីស្រាអែលយូដានឹងពេលពួកគ្រីស្ទៀនសាសន៍យូដាមួយចំនួនបានទទួលជឿព្រះយេស៊ូវគេក៏នៅរក្សាធ្វើពិធីបុណ្យរំលងនៅក្នុងថ្ងៃទី14ខែនីសានប៉ុន្តែពួកគ្រីស្ទៀនសាសន៍ដទៃវិញណាគ្រីស្ទៀននឹងមិនមែនមានតែពួកសាសន៍យូដាទេមានពួកសាសន៍ដទៃដែលគេទទួលជឿព្រះអង្គចាស់ដែរពួកចិនថាពួកសាសន៍ដទៃ believers ហ្នឹងគេក៏គោរពថ្ងៃទី1គេចាប់តើបែកគ្នាទេពេលហ្នឹងពួកសាសន៍យូដាសាសន៍យូដាមែនតើនោះគឺគេគោរពថ្ងៃឈប់សម្រាកប៉ុន្តែពួកសាសន៍យូដាដែលទទួលជឿព្រះយេស៊ូវហើយអ្នកខ្លះក៏នៅថែរក្សាថ្ងៃឈប់សម្រាកដែរព្រោះគេជាសាសន៍យូដាប៉ុន្តែពួកសាសន៍ដទៃភាគច្រើនគេអត់ស្គាល់ថ្ងៃឈប់សម្រាកថ្ងៃសាបាសអីហ្នឹងទេប្រពៃណីទំនៀមទម្លាប់អីបន្ទំលងអីហ្នឹងទេគេអត់ដឹងគេអត់ស្គាល់ទេពួកក្រិចពួកសាសន៍ដទៃពួកអីហ្នឹងទទួលជឿព្រះយេស៊ូវទៅគេគោរពថ្ងៃទី1ថ្ងៃអាទិត្យតែព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញឃើញទេក៏តែប៉ុណ្្នឹងវាឆ្លោះគ្នាចោលគ្នាខុសត្រូវខុសត្រូវខុសត្រូវថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃអាទិត្យឆ្លោះគ្នាចឹងទៅតែចេះថ្ងៃអាទិត្យនេះទី1នេះគម្ពីរអាចបានប្រើតែពាក្យថាអាទិត្យសៅរ៍អីទេគឺប្រើតែថ្ងៃទី1ថ្ងៃឈប់សម្រាកថ្ងៃរៀបចំថ្ងៃឈប់សម្រាកអាចចាំមើលបន្តិចទៀតពីរឿងព្រះអង្គសគត់3ថ្ងៃមានបច្ចុប្បន្នរស់ឡើងវិញហើយរាប់យ៉ាងម៉េច3ថ្ងៃនោះហើយនៅពេលនោះក្រុមជំនុំនោះតាមផ្ទះនៅឡើយទេយើងអត់ទាន់មានអគារយើងអត់ទាន់មានគម្ពីរទេពីអត្តមសរសេរនៅឡើយទេក្រោយមកហើយ30-50ឆ្នាំអីមកហើយបានចាប់តាមសរសេរហើយសរសេរនោះក៏មិនបានចែកចាយគ្រប់គ្នាដែរប្រហែលប្រមូលមកប៉ាត់លបាយទៅដល់សតវត្សទី2ទី3នោះទី4នោះបានយើងចងក្រងប្រហែលប្រមូលមកមិនទាន់គ្រប់ទៀតមកនិយាយពីរឿងប្រវត្តិគម្ពីរនេះវាវែងវាឆ្ងាយគឺមិនមែន29មិនមែន27មិនមែន39ខណ្ឌ66ខណ្ឌដូចយើងមានសប្ដងនេះទេយើងអត់មានអាគារវាទេទេពេលតែខុងសាន់ទីនបានអៅឡោឈប់រាប់យើងថាជាក្រៅច្បាប់ហើយពួកគ្រីស្ទៀនមានសិទ្ធិវាអំណាចហើយចាប់ដើមយកអាគាររបស់ពួកសាសន៍ដទៃពួកផេកិនបើប្រកាន់មែនទែនមើលពួកក្រុមជំនុំតម្បាក់ដំបូងយើងពិបាកដៃទៅទេមកតម្រួចមកពីគុកពីច្បាប់កាប់ស្លាប់រត់ពួនក្រុមដីគ្រប់អីឥឡូវយើងមានសិទ្ធិសេរីភាពហើយ300ឆ្នាំក្រោយមក325ឆ្នាំមកយើងអត់មានពាទេផ្ទះទុយទុយទេផ្ទះតាក្រទៀតអ៊ីស្អាមានផ្ទះធំអត់មានទៅលោកទៅលាចេះទេឥឡូវមានសិទ្ធិហើយអាងយ៉ាងណាទៅរឹបអូសយក
temple របស់ពួក pagan នឹងយកមកហើយ temple របស់ពួក pagan នឹងជួយការវាបាក់បែកដោយសារ earthquake អីទៅវាសល់ថ្មវាសិននៅសល់កន្លោនសល់អីហ្នឹងតែពួកគ្រីស្ទៀនយើងគេទៅយកថ្មអស់ហ្នឹងតែរើសយកមកអាថ្មណាវាមិនប៉ះពាល់ចម្លាក់រូបព្រះអេស៊ីបព្រះអាប៉ូឡូព្រះក្រិកនឹងយកថ្មវិហាររបស់ពួក pagan នឹងមកធ្វើវិហារយើងមាននៅសល់10ថ្ងៃទេជា Saint God ស្លាប្រជុំយើទៅរយណាហើយដាក់ពួកគុំធ្វើអាបានទៅកន្លែងស្មានគុំព្រះអង្គទៅមិនជាងណាប្រកិតប្រកាសប្រជាមានលុយណាមានតង្វាយណាមិនចង់ចេះលើកតង្វាយស្រុកបួយណាមាន mission board ណាមកជួយមានណាមកជួយយើងក្រុមជំនុំតំបងនោះអត់ដល់មានហិមនោះអត់មាន instrument អត់មានអីជាងអត់មានអីទេអត់ចង់ចេះការនៅក្នុងពហិអត់តន់មានស្អីពិធីថ្វាយកូនពិធីបុណ្យសពអត់តន់មានទេអត់ចង់ចេះធ្វើទេព្រោះយើងតំកវិកក៏ឆ្នាំមកដូច្នេះពួកអ្នកដែលតឹងទីពួកអ្នកត្រាំត្រូវអស់នោះក៏ខ្លាចខុសណាស់សូម្បីតែគ្រីស្ទមើលហ្នឹងតែ25ហ្នឹងក៏គាត់អត់ធ្វើដែរខ្លះក៏អត់ធ្វើដែរតែនៅមកពីកំអែកាតូលិកសាវិកាតូលិកមកទៅរករឿងអាដាមគ្រីស្មាស់ណាអាដាមគ្រីស្មាស់ហ្នឹងពីព្រោះយើងអត់មានទេពីដើមហ្នឹងនៅអាមេរិកនេះអត់មានទេដើមហ្នឹងមកពីអឺរ៉ុបដូច្នេះខែរងាហ្នឹង500ឆ្នាំមុន600ឆ្នាំមុនហ្នឹងនៅអឺរ៉ុបហ្នឹងវាមិនទាន់មានអាមេរិកទេដូច្នេះដើមឈើទៅកកវាងាប់អស់ទៅវានៅសារអាដាមគ្រីស្មាស់ហ្នឹងវាខៀវជាងគេវាខៀវជាងគេវាអត់ងាប់ហើយគេទៅរើសអាដាមគ្រីស្មាស់ហ្នឹងមកធ្វើជានិមិត្តរូបថាភាពអស្ចារ្យជនិតភាពខៀវសង្កត់ណាពួកចេញមកតែតកកគេតកកសងសព្រោះនិយាយទៅជួលអារឿងអស់ហ្នឹងហើយទៅប្រកែប្រកាន់ទៅរករឿងតាំងពីអាដាមគ្រីស្មាស់ហ្នឹងវាអត់មានក្នុងកពីកពីមានបានទៅសេណាកពីសេក្រោយតាអើសេគ្រីស្មាស់នេះក្រោយតាហើយចេះតែរករឿងអញ្ចឹងណាយ៉ាងគ្រីស្ទានតតឹងទីនៅវិយាភូសអញ្ចឹងហើយទៅមានពីណាទៅថ្វាយអង្គុំតាំងគ្រីស្មាស់ហ្នឹងពីដើមហ្នឹងមានពីណាទៅថ្វាយអង្គុំខែខុសណាដល់អ៊ីស្ទើរមិញនិយាយរឿងហ្នឹងហើយណាហើយដល់ក្រុងខលតតឹងទីដូចមកមកអីនេះគេអត់ទៅធ្វើបន់កំណើតផងប៊ឺដេទៅគេធ្វើផង4 July នេះគេក៏មិនគោរពទៀតថាវាជ្រុលហួសចឹងវាតតឹងទីអញ្ចឹងណាដល់ខ្លាចវាខ្លាចខុសពេកទៅវាតតឹងទីទៅទៅអញ្ចឹងណានិយមន័យគឺមានន័យថាយ៉ាងម៉េចចំណងជើងនេះគឺសេចក្តីរស់ខ្លាំងពេញ resurrection ស្អីគេ resurrection ស្អីគេរស់ខ្លាំងពេញនេះអាស្លឹកអីនេះមានដីចង់ចូលចំបោះដូច្នេះសេចក្តីរស់ខ្លាំងពេញមានន័យថាក្រោកឡើងរស់ខ្លាំងពេញគឺក្រោកឡើងពោះស្លាប់ទៅហើយដេករស់ឡើងវិញគឺមានតែក្រោកឡើងក្រោកឡើងក្រោកឡើងទៅ